បាតុភូតព្រះអាទិត្យរះចំកណ្ដាលកំពូលប្រាសាទអង្គរវត្តកម្ពុជាបានស្ដែងឲ្យឃើញពីអច្ឆរិយភាពនៃប្រាសាទអង្គរវត្តដែលបុព្វបុរសខ្មែរយើងបានកសាងឡើងព្រះអាទិត្យរះចំកណ្ដាលប្រាសាទអង្គរវត្តកម្ពុជាឬ Equinox កើតឡើងជារៀងរាល់ឆ្នាំចំនួន2លើកនៅចន្លោះថ្ងៃទី20ដល់ថ្ងៃទី23ខែមិនិលចាប់ពីម៉ោង 5:30 នាទីព្រឹកដល់ម៉ោង 8:00 នាទីព្រឹកនឹងខែកញ្ញាព្រឹត្តិការណ៍ដ៏អស្ចារ្យនេះស្ដែងឲ្យឃើញពីអច្ឆរិយភាពនៃប្រាសាទអង្គរវត្តដែលបុព្វបុរសខ្មែរយើងបានកសាងឡើងដោយមានការគិតគូរអំពីស្ថាបត្យកម្មនិងការផ្សារភ្ជាប់ជាមួយនឹងធម្មជាតិរវាងផែនដីនិងព្រះអាទិត្យយ៉ាងច្បាស់លាស់គួរឲ្យស្ញប់ស្ញែងជាទីបំផុតទិដ្ឋភាពនៅមុខប្រាសាទអង្គរវត្តនាព្រឹកថ្ងៃទី21ខែមិនិលឆ្នាំ2023នេះមានភ្ញៀវទេសចរជាតិនិងអន្តរជាតិយ៉ាងច្រើនកុះកបានមកទស្សនាព្រឹត្តិការណ៍ដ៏ពិសេសថ្ងៃរះចំកំពូលកណ្ដាលនៃប្រាសាទអង្គរវត្តដែលចំថ្ងៃដែលព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាស្ដេចយាងជាព្រះរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជពិធីប្រោសព្រះរាជទានព្រះអគ្គជ័យកីឡាសម្រាប់ព្រឹត្តិការណ៍ប្រកួតកីឡាអាស៊ីអាគ្នេយ៍លើកទី32និងកីឡាអាស៊ានប៉ារ៉ាហ្គេមលើកទី12ឆ្នាំ2023ព្រឹត្តិការណ៍ដ៏ពិសេសថ្ងៃរះចំកំពូលកណ្ដាលនៃប្រាសាទអង្គរមានកើតមានឡើង2ដងនៅក្នុងឆ្នាំ2023ក្នុងនោះលើកទី1កើតឡើងនៅថ្ងៃទី21ខែមីនានិងលើកទី2កើតឡើងនៅថ្ងៃទី22ខែកញ្ញាភ្ញៀវទេសចរជាតិនិងអន្តរជាតិបានទេសនានិងបានផ្ដិតរូបភាពព្រះអាទិត្យរះពីលើកំពូលប្រាសាទអង្គរវត្តដែលជាព្រឹត្តិការណ៍កើតឡើងដ៏កម្រមាននៅលើមហាប្រាសាទអច្ឆរិយៈនៃមាតុភូមិដ៏បវរក្រោមលោកសន្តិភាពមរតកសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនមគ្គុទ្ទេសក៍ឯកនៃកម្ពុជាដែលជាផ្នែកមួយនៃយុទ្ធនាការឆ្នាំទេសនាកម្ពុជា2023ក្រោមពាក្យស្លោកគ្រប់ថ្ងៃគឺជាអច្ឆរិយភាព